ប៉ូលីសមកកំពូលឃាត់រថយន្ត2គ្រឿងក្រោយលួចដឹកឈើប្រណិតចា៎កំឡុងអន្តរាគមនៃអធិការដ្ឋាននគរបាលស្រុកមកកំពូលសហការជាមួយនឹងកម្លាំងការិយាល័យប្រឆាំងបទល្មើសសេដ្ឋកិច្ចខេត្តកណ្ដាលដឹកនាំដោយលោកលីសជាតិនាយការិយាល័យសេដ្ឋកិច្ចខេត្តបានបង្ក្រាបរថយន្តលួចដឹកឈើប្រណិត2គ្រឿងកាលពីវេលាម៉ោង 2:05 នាទីរសៀលនៅថ្ងៃអាទិត្យ5រោចខែចេត្រឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី3ខែមិថុនាឆ្នាំ2018នៅតាមបណ្ដោយផ្លូវជាតិលេខ6មុខសាលាស្រុកមុខកំពូលស្ថិតក្នុងឃុំព្រែកអញ្ញេតសមត្ថកិច្ចបានបញ្ជាក់ថារថយន្ត2គ្រឿងដែលសមត្ថកិច្ចបង្ក្រាបបាននេះគឺម៉ាក់សាំយ៉ុងដោយ1គ្រឿងពណ៌លឿងពាក់ស្លាកលេខភ្នំពេញ 2X 1009និង1គ្រឿងទៀតពណ៌ខៀវពាក់ស្លាកលេខភ្នំពេញ 2X 9720សមត្ថកិច្ចបានបន្ថែមថារថយន្តទាំង2គ្រឿងខាងលើនេះដឹកឈើប្រណិតប្រភេទធ្ងន់ដោយដាក់ផ្លែចេកបិទបាំងផ្នែកសមត្ថកិច្ចវិរៈសនីឯកព្រំសំណាងអធិការស្រុកមុខកំពូលបានឲ្យដឹងថាបច្ចុប្បន្នរថយន្តទាំង2គ្រឿងខាងលើនេះសមត្ថកិច្ចយកទៅរក្សាទុកនៅស្នងការរដ្ឋាភិបាលនគរបាលខេត្តកណ្ដាលដើម្បីបន្តនីតិវិធីចា៎បាទពិតជាល្អណាស់បាទមិនគេថារថយន្តនេះមិននឹងដឹងមកពីណាអត់នឹងថាដឹកមកពីណាណាបាទឈើល្អល្អឲ្យដាក់ចេញលើហ្នឹងហើយយកឡើងសាក់មកដល់កាតកដាលកាតកដាលចាប់បានចាខ្លាញ់ភ្នែកបាទសំយងបាទបាទចាឆ្លងប្រហែលខែនេះមកមកដល់ពិតជាល្អរបស់គេដែរបាទថាបិទបាំងដាក់ចេញដាក់ឲ្យលើទៅចានេះសំណាងហើយសម្រាប់គេគេចេះណាឆ្លៀតឆ្លកអីរកមើលអីឃើញចាបើមើលអត់ឃើញទេទៅបាត់អស់ហើយបាទតិចយកទៅដុតចោលចុះបាទយើងគិតថាដូចកន្លងមកអញ្ចឹងចាប់បានអីកុំឲ្យម្ចាស់ឈើហើយនឹងឈ្មោះនឹងញ៉ាញ់ដុតចោលអត់ព្រមដុតឡានចោលមកទៅបាទឡានឈ្មោះនឹងប្រព្រឹត្តចាទុកឡានលើអីទុកឡានដឹកទៀតដឹកយើងថាកុំធ្វើមន្ត្រីជើង10បាទបំផ្លាញប្រទេសជាតិខ្លួនឯងហើយនាំគ្នាឲ្យឈ្មោះទៅដុតឈើដើម្បីកុំឲ្យនរណាយកទៅបើថាឈ្មោះថាមកបើអញមិនបានយកលក់ទេហាសមត្ថកិច្ចក៏មិនអោយឲ្យបានដែរហ្នឹងហើយអញ្ចឹងមិនឈ្មោះនឹងមានអធិភាពជាងសមត្ថកិច្ចទៀតចាបាទហើយចង់និយាយថាឈ្មោះនឹងឈ្មោះស្អីគេឈ្មោះស្អីកំពូលដែរហ្នឹងមានខ្នាយនឹងចង្កេះណាហ៊ានណាចាដូចប្រហែលថ្ងៃមុនប្រហែលខែមុនឃើញឯងបាញ់បោះសម្រាប់គ្នាទៅស្អីព្រោះតែរឿងលុយរឿងឈើនឹងឯងបាទដល់ពេលស្រាវជ្រាវចាប់បានសិតសមត្ថកិច្ចដូចគ្នាចាបាទអញ្ចឹងមិនថាពិតជាសាហាវកາງផ្លូវដើម្បីយកច្រកដឹកចេញទៅវៀតណាមចាដល់ពេលតថ្លៃគ្នាមិនត្រូវបាញ់គ្នាប្រើងាប់3 4នាក់ចាហើយមិនបាត់ផោះតាមតាមស្រាវជ្រាវឃើញមេប្រៃសោះមេប៉ុកសោះបាទអ្នកដឹងច្បាប់បាទអ្នកដឹងច្បាប់ទៅប្រព្រឹត្តល្មើសច្បាប់រាល់ថ្ងៃនៅតែមានដដែលប៉ុន្តែហាក់បីដូចជាគ្មាននរណាមួយបង្ក្រាបកើតព្រោះអីវាជាបណ្ដាញទៅហើយចាបណ្ដាញទៅហើយមិនដឹងថាសមត្ថកិច្ចមួយណាដែលជាអ្នកក្រាបកើតទេព្រោះឥឡូវយើងរុញពីក្រសួងបាទយើងតាមដានមើលយើងមិនមែនស្ថានភាពព័ត៌មានយើងអ្នករុញទេយើងតាមដានឃើញថារុញពីក្រសួងបាទបានន័យថាបញ្ចេញពីក្រសួងបាទទៅដល់ខេត្តក៏នៅតែស្ងាត់បាទយប់ឡើងដឹកកឹកកក្រែងបាទដែរដែរយើងគិតថាវាយ៉ាងម៉េចរាល់ថ្ងៃនោះគិតថាវានៅតែជារឿងច្រំដែរឬយ៉ាងណាបាទហើយឥឡូវយើងក៏មិនចង់ឲ្យវិញឆ្ងាយដែរយើងចូល